ជំរាបសួរបងប្អូនទាំងអស់គ្នាកម្មវិធីបនចូលឆ្នាំប្រពៃណីខ្មែរបានបញ្ចប់សពគ្រប់ហើយតើបងប្អូនទាំងអស់គ្នាបានត្រឡប់មកគេហដ្ឋានវិញហើយឬនៅបន្ទាប់ពីការដើរកម្សាន្តរយៈពេល7 សប្តាហ៍ក្នុងឱកាសបនចូលឆ្នាំប្រពៃណីខ្មែរគឺជាវេលាដែលយើងត្រូវត្រឡប់មកបំពេញភារកិច្ចរកស៊ីចិញ្ចឹមជីវិតវិញហើយថ្ងៃនេះផងដែរខ្ញុំបានទៅផ្សារហើយខ្ញុំសង្កេតឃើញថាអាជីវករដែលលក់ដូរនៅផ្សារគឺដោយសារតានៅពេលដែលថ្ងៃបុណ្យចូលឆ្នាំនោះពួកគាត់នៅមកលក់ដូរធម្មតាដល់ពេលចប់ពិធីបុណ្យចូលឆ្នាំទៅពួកគាត់ដំណើរកម្សាន្តវិញគឺខុសពីយើងមកផ្សារថ្ងៃនេះមានជំនួយការតូចមកជាមួយដែរហើយឃើញងាវគេលក់ស្រស់ណាស់ក៏សម្រាប់ចិត្តទិញយកមកធ្វើម្ហូបគឺងាវឆាអំពិលទុំតែម្ដងទៅមើលអំពីវិធីធ្វើងាវឆាអំពិលទុំទាំងអស់គ្នាជាដំបូងយើងត្រូវតាមងាវក្នុងទឹកស្អាតហើយដាក់ម្ទេសចូលទៅផងដើម្បីឲ្យងាវវាខ្ជាក់ដីចេញចំណែកឯគ្រឿងផ្សំគោលផ្សេងទៀតមានដូចជាម្រះព្រៅគឺសំខាន់ណាស់ងាវឆាអំពិលទុំមិនអាចអត់មានស្លឹកម្រះព្រៅបានទេស្ករពាងខ្ទឹមចិញ្ច្រាំហើយនិងអំពិលទុំគឺខ្ញុំយកទៅត្រាំជាមួយនឹងទឹកក្តៅដើម្បីឲ្យវាចេញជាតិបានល្អខ្ញុំប្រើស្ករត្នោតព្រោះស្ករត្នោតវាមានក្លិនឈ្ងុយយើងត្រូវដាក់ស្ករត្នោតចូលទៅក្នុងខ្ទះដែលមានភ្លើងហឹមបន្ទាប់មកទៀតយើងដាក់ខ្ទឹមសចូលរំលីងវាឲ្យមានក្លិនឈ្ងុយល្អហើយបន្ទាប់មកទៀតយើងយកទឹកអំពិលទុំដែលបានយើងដាក់លាយជាមួយនឹងទឹកក្តៅហ្នឹងចូលបន្ទាប់មកកូរវាមួយសន្ទុះដើម្បីឲ្យវាចាប់ជាតិចូលគ្នាហើយយើងដាក់ងាវចូលចំពោះងាវខ្ញុំមិនបានស្រោះទឹកក្តៅមុនទេវាតាមចំណូលចិត្តរបស់ម្នាក់ខ្ញុំគិតថាងាវនៅពេលដែលត្រូវភ្លើងទៅគឺវាឆ្អិនហើយកាលណាយើងស្រោះទឹកក្តៅមួយតង់ហើយយកមកឆាមួយតង់ទៀតគឺវាធ្វើឲ្យងាវនឹងឆ្អិនខ្លាំងពេកបន្ទាប់ពីដាក់ងាវចូលហើយយើងអាចបន្ថែមប្រេងខ្យងទឹកត្រីម្សៅស៊ុបស្ករសប៊ីចេងតាមចំណង់ចំណូលចិត្តរបស់យើងរៀងខ្លួនយើងកុំឆាយូរពេកគ្រាន់តែឃើញងាវហាមាត់គឺឆ្អិនល្មមហើយជាចុងក្រោយឆាងាវអំពិលទុំមិនអាចអត់មានស្លឹកម្រះព្រៅបានទេព្រោះវាធ្វើឲ្យងាវឆាអំពិលទុំរបស់យើងមានក្លិនឈ្ងុយឈ្ងប់ក្រអូបប្រហើរ3ភូមិឯណោះងាវឆាអំពិលទុំរបស់យើងគឺឆ្អិនរួចរាល់ហើយក្តៅហុយមើលសាច់ងាវចោះគឺថាឡើងណែនល្អតែម្ដងញ៉ាំងាវឆាអំពិលទុំក្រោយពិធីបុណ្យចូលឆ្នាំបែបនេះគឺដឹងតែអែមហ្មងអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមទស្សនានៅវីដេអូរបស់ខ្ញុំកុំភ្លេចសាកល្បងធ្វើទាំងអស់គ្នាណាជួបគ្នានៅវីដេអូក្រោយអរគុណសូមជម្រាបលា